ចាក់ចិត្តបងសូមជម្រាបសួរលោកគ្រូនាងខ្ញុំឈ្មោះផែនសុវិមានមកពីក្រុមដែលវីដេអូនេះដែរខ្ញុំនឹងធ្វើការពន្យល់និងសង្ខេបអ្វីដែលខ្ញុំបានអាននិងបានយល់នៅក្នុងមេរៀនទី4ដែលយើងនិយាយអំពីគោលការណ៍នៃការវាយតម្លៃប្រកបដោយគុណភាពនៅក្នុងនឹងដែរដែលយើងដឹងថាការវាយតម្លៃសិក្សាត្រូវបានប្រើដើម្បីវិនិច្ឆ័យដើម្បីដឹងពីលទ្ធផលការសិក្សានិងការអនុវត្តរបស់សិស្សបន្ថែមលើពីនេះទៀតលទ្ធផលត្រូវបានប្រើដើម្បីកំណត់ពីបំណិននិងខ្លឹមសារចំណេះដឹងដែលទទួលបានហើយគ្រូគួរតែធ្វើការវាយតម្លៃឲ្យបានត្រឹមត្រូវតាមដែលអាចធ្វើទៅបានហើយគួរតែពិនិត្យពីលទ្ធផលនៃការវាយតម្លៃដើម្បីជាមធ្យោបាយក្នុងការកែលម្អសិស្សនិងកែលម្អវិធីសាស្ត្របង្រៀនរបស់ខ្លួនឯងផងដែរលើពីនេះទៀតក្នុងការវាយតម្លៃក្នុងការធ្វើតេស្តវាយតម្លៃទាំងអស់គឺគ្មានការវាយតម្លៃណាដែលមានភាពត្រឹមត្រូវល្អឥតខ្ចោះទេតែងតែមានបញ្ហាចន្លោះអញ្ចឹងនៅក្នុងនេះដែរខ្ញុំសូមសង្ខេបខ្លីៗជូនលោកគ្រូតកតងទៅនឹងលក្ខណៈវិនិច្ឆ័យដែលធានាប្រសិទ្ធភាពក្នុងការវាយតម្លៃសិក្សាដែលនៅក្នុងនឹងយើងនិយាយអំពី7ចំណុចធំដែលត្រូវលើកមកនិយាយនៅបន្ទាប់ចំណុចបន្ទាប់ដែលចំណុចទី1គឺនិយាយអំពីលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាដែលច្បាស់លាស់និងសមស្របចំណុចធំទី2និយាយអំពីការបន្ស៊ីគ្នារវាងវិធីសាស្ត្រវាតម្លៃនិងលទ្ធផលសិក្សាដែលរំពឹងទុកក្នុង1ម៉ោងសិក្សាលទ្ធផលទី3និយាយអំពីសុពលភាពរបស់ការវាតម្លៃដើម្បីធ្វើឲ្យវាមានប្រសិទ្ធភាពក្នុងការវាតម្លៃសិស្សទី4និយាយអំពីសំទោសលោកគ្រូនិងទី3និយាយអំពីភាពជឿជាក់របស់គ្រូដែលបង្កើតតេស្តនឹងមកគឺមានភាពជឿជាក់ថាវាច្បាស់លាស់ត្រឹមត្រូវទី4គឺនិយាយអំពីសុក្រិតភាពចំពោះតំណែងរវាងគ្រូនិងសិស្សក្នុងការកែនៅតេស្តវាតម្លៃហ្នឹងបានយ៉ាងសុក្រិតភាពដែលគ្មានភាពលំអៀងចំណុចទី6និយាយអំពីផលវិបាកវិជ្ជមានដែលនឹងកើតមានឡើងនៅកំឡុងពេលយើងនៅកំឡុងពេលគ្រូទាំងសិស្សទាំងការបង្រៀនក្នុងការធ្វើតេស្តវាតម្លៃម្ដងចំណុចចុងក្រោយគឺការអនុវត្តនិងប្រសិទ្ធភាពអញ្ចឹងយើងគួរស្រួល detail ចូលទៅចំណុចធំទី1តែម្ដងទៅដែលនិយាយអំពីលទ្ធផលការសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សានេះសំដៅទៅលើលទ្ធផលដែលរំពឹងទុកគួរតែត្រូវបានកំណត់នៅគំនិតលំបាកដែលសមស្របមួយដើម្បីលើកទឹកចិត្តសិស្សអញ្ចឹងមុននឹងយើងធ្វើលទ្ធផលតេស្តអីមួយគឺយើងត្រូវគិតអំពីប្រភេទតេស្តណាដែលវា equal ទាំងសិស្សបកែទាំងសិស្សមធ្យមនិងសិស្សខ្សោយជាទូទៅគឺនៅក្នុងគ្រប់វិញ្ញាសាតេស្តទាំងអស់គឺយើងមានពីស្រួលមកពិបាកអញ្ចឹងយើងអាច fit គ្រប់ស្ថានភាពសិស្សទាំងអស់ដែលជាពិសេសគ្រូគួរតែគិតដល់ការវាតម្លៃប្រកបដោយតុល្យភាពនិងភាពស្មើគ្នានៃអ្នកសិក្សាបើយើងអាចនិយាយពាក្យមកនិយាយមួយទៀតមានថាបរិយាបន្នមួយទៀតដើម្បីដឹងពីលទ្ធផលសិក្សាគ្រូខ្លួនឯងក៏បីតែគួរជ្រើសរើសប្រភេទតេស្តបានត្រឹមត្រូវឲ្យសមស្របទៅនឹងសមត្ថភាពសិស្សក្នុងថ្នាក់របស់គាត់ដែលគាត់បរៀនអញ្ចឹងជាទូទៅគ្រូតែងតែស្គាល់សមត្ថភាពកូនសិស្សរបស់គាត់ឯងអញ្ចឹងវាជាវិធីសាស្ត្រមួយដែរក្នុងការជ្រើសរើសតេស្តឲ្យបានត្រឹមត្រូវស្របទៅតាមសមត្ថភាពសិស្សដែលសិស្សគាត់មានចាហើយការធ្វើតេស្តឬក៏ការបង្កើតនឹងដូចគ្នាតែគាត់ចង់បង្កើតតេស្តដោយរបៀបណាបង្កើតតេស្តដោយតាមលក្ខណៈសរសេរតដៃតាមលក្ខណៈ digital ឬក៏បង្កើតតេស្តតាមពហុចម្លើយជ្រើសរើសតាមប្រភេទចម្លើយផ្សេងចម្លើយឆ្លើយសំណួរចម្លើយពេញចន្លោះអីអញ្ចឹងទៅហើយទី3គឺការអនុវត្តអត្ថបទឬក៏សំណួរផ្ទាល់មាត់ហ្នឹងគឺជាប្រភេទតេស្តហើយការសង្កេតគ្រូហើយមួយទៀតគឺសិស្សអាចមានការវាតម្លៃខ្លួនឯងផងដែរដើម្បីដឹងពីលទ្ធផលសិក្សារបស់ខ្លួនគាត់ផ្ទាល់តកតងទៅនឹងមួយទៀតចំណុចទី2ចំណុចគោលទី2ដែលនិយាយអំពីការបន្ស៊ីគ្នារវាងវិធីសាស្ត្រវាតម្លៃនិងលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាអញ្ចឹងចំពោះភាពបន្ស៊ីគ្នារវាងវិធីសាស្ត្រវាតម្លៃហើយនិងលទ្ធផលសិក្សាមានន័យថាម៉េចមានន័យថាគឺជាវិធីសាស្ត្រវាតម្លៃប្រភេទផ្សេងគ្នាត្រូវបានជ្រើសរើសប្រើនៅក្នុងថ្នាក់រៀនអញ្ចឹងទោះបីជាលទ្ធផលសិក្សារំពឹងទុកត្រូវបានវាស់វែងដោយវិធីសាស្ត្រជាច្រើនក៏ដោយការពិតនៃការបង្រៀនគឺជាវិធីសាស្ត្រវាស់វែងនៃលទ្ធផលសិក្សារំពឹងទុកមួយចំនួនល្អជាងវិធីសាស្ត្រវាស់វែងដទៃទៀតហើយលើពីនេះទៀតនៅពេលដែលយើងកំណត់លទ្ធផលសិក្សារំពឹងទុកជំហានបន្ទាប់គឺផ្គូផ្គង
វាជាមួយនឹងវិធីសាស្ត្រវាតម្លៃមានន័យថាតើវិធីសាស្ត្រវាតម្លៃមួយណាដែលស័ក្តិសមបំផុតទៅនឹងលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សារបស់សិស្សហ្នឹងហើយសំណួរចោទសួរថាមុននឹងយើងធ្វើឲ្យការវាតម្លៃហ្នឹងវាស៊ីគ្នាជាមួយនឹងលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាហ្នឹងយើងត្រូវមានសំណួរចោទសួរខ្លួនឯងថាតើហេតុអ្វីបានជាយើងត្រូវបន្ស៊ីគ្នារវាងវិធីសាស្ត្រវាតម្លៃនិងលទ្ធផលសិក្សារំពឹងទុកខ្លួនយើងក្នុងនាមជាគ្រូអញ្ចឹងក្នុងហ្នឹងមានគោលបំណង4ធំបានជាយើងត្រូវបន្ស៊ីគ្នារវាងវិធីសាស្ត្រវាតម្លៃនិងលទ្ធផលសិក្សារំពឹងទុកដែលគោលបំណងទី1គឺដើម្បីយល់ដឹងពីគោលបំណងថាយើងចង់បានអីគេទី2យល់ដឹងអំពីវឌ្ឍនភាពនៃការសិក្សារបស់សិស្សយើងតើគាត់ដល់កម្រិតណាហើយទី3និយាយអំពីសុពលភាពសម្រាប់បានតើវិធីសាស្ត្រដែលយើងបរៀនសិស្សផ្ដល់ចំណេះដឹងឲ្យសិស្សហ្នឹងមានសុពលភាពអាចទទួលយកបានហើយឬនៅទី4ចុងក្រោយគឺកសាងការវាតម្លៃប្រកបដោយប្រសិទ្ធភាពនិងដំណើរការសិក្សានៅពេលដែលយើងធ្វើតេស្តសិក្សាហ្នឹងវាបន្ស៊ីគ្នាជាមួយនឹងលទ្ធផលរំពឹងទុកដែលយើងបានរំពឹងទុកមុននឹងយើងធ្វើតេស្តហ្នឹងជួយឲ្យការវាតម្លៃរបស់យើងមានប្រសិទ្ធភាពគ្នាជាមួយនឹងដំណើរការសិក្សានិងវិធីសាស្ត្រដែលយើងបរៀនសិស្សហ្នឹងអញ្ចឹងលើពីនឹងទៀតខ្ញុំសូមអធិស្ឋានលោកគ្រូលើពីនេះទៀតខ្ញុំសូមបកស្រាយចំណុចគោលនៅក្នុងហ្នឹងអញ្ចឹងដើម្បីយល់ពីគោលបំណងស្វែងយល់ពីការយល់ដឹងនៃវគ្គសិក្សារបៀបនៃការវាតម្លៃសមស្របទៅនឹងការសិក្សាផ្ដល់ព័ត៌មានត្រឡប់ពីសិស្សទៅគ្រូហើយនឹងកំណត់ខ្លឹមសារបានច្បាស់លាស់ដើម្បីសម្រេចបានលទ្ធផលនៃការសិក្សាការបន្ថយនៅការតានតឹងចា៎នឹងគឺជាចំណុចសំខាន់មួយដែរចំពោះចំណុចមួយទៀតគឺនិយាយអំពីការយល់ដឹងអំពីវឌ្ឍនភាពការសិក្សារបស់សិស្សមានន័យថាម៉េចមានថាជួយឲ្យគ្រូដឹងពីចំណេះដឹងនិងជំនាញអ្វីដែលត្រូវបានរំពឹងទុកនៅពេលដែលចូលរៀនមួយវគ្គហើយពិចារណាលើលទ្ធផលនៃវគ្គសិក្សារបស់សិស្សនិងការវាតម្លៃអំពីដំណើរការសិក្សាក្នុងការធ្វើផែនការអនុវត្តកម្មវិធីនិងមានសុពលភាពសម្រេចបានមានថាការពង្រឹងរវាងវាតម្លៃដ៏សមស្របភាពច្បាស់លាស់វាស់វែងនិងសម្រាប់នៅការសិក្សារបស់សិស្សបន្ថែមលើពីនេះទៀតចំណុចសំខាន់មួយចុងក្រោយក្នុងការធ្វើឲ្យវាមានភាពបន្ស៊ីគ្នានោះគឺណែនាំដល់សិស្សឲ្យយល់ច្បាស់នៃការបញ្ចប់ការវាតម្លៃដោយជោគជ័យអញ្ចឹងណែនាំថាតើបន្ទាប់ពីគាត់បញ្ចប់ការធ្វើតេស្តរបស់គាត់ហ្នឹងគាត់នឹងទទួលបាននេះគេទទួលបានជាសមិទ្ធផលដូចជាពានរង្វាន់លើកដង្កើងសពកាយអញ្ចឹងទៅចា៎ហើយមួយទៀតធ្វើលើការវាតម្លៃជាដំណាក់វាតម្លៃលើជាដំណាក់មានច្រើនដំណាក់ដែលយើងត្រូវនិយាយគ្នាទៀតអញ្ចឹងខ្ញុំសូមចូលចំណុចមួយទៀតតកតងទៅនឹងក្នុងបញ្ស៊ីវិញ្ញាណសាស្ត្រវាតម្លៃនឹងផងដែរប៉ុន្តែយើងនិយាយអំពីពិចារណាដំណាក់កាលនៃការរៀនមានថាម៉េចមានថាសិស្សរបស់យើងនៅកម្រិតណាក្នុងវគ្គសិក្សាហ្នឹងអញ្ចឹងយើងត្រូវពិចារណាក្នុងដំណាក់កាលនៃការរៀនរបស់គាត់បើសិនជាគាត់នៅកម្រិតទាបនៅកម្រិតតែត្រូវការជំនួយយើងត្រូវបំពេញគាត់ឲ្យគាត់ដើរទាន់សិស្សផ្សេងទៀតហើយនឹងការរៀនសូត្ររបស់សិស្សត្រូវបង្រៀនដោយរបៀបណាមានន័យថាយើងត្រូវបង្រៀនសិស្សដោយរបៀបណាក្នុងការឲ្យគាត់ដើរទាន់គ្នាក្នុងការឲ្យគាត់ទទួលយកបានចំណេះដឹងដែលយើងចែកម្លែកទៅឲ្យគាត់មិនថាគាត់ទទួលយកទៅអាប់ឡៃនៅក្នុងជីវិតពិតនឹងទទួលបានជាចំណេះដឹងរហូតទៅដល់ថ្ងៃអនាគតហើយព្រោះដើម្បីឲ្យសិស្សនោះសម្រេចបាននៅលទ្ធផលសិក្សានៅក្នុងវគ្គផងដែរហើយមួយទៀតនឹងត្រូវសួរខ្លួនឯងថាតើយើងត្រូវការវាតម្លៃអ្វីខ្លះដែលពាក់ព័ន្ធនឹងការបង្វែងសិក្សានេះវាតម្លៃទៅលើបំណិនសម្បទាចរិយាសម្បទាឬក៏វិជាសម្បទាចា៎អញ្ចឹងគឺជាយុទ្ធសាស្ត្ររបស់លោកគ្រូអ្នកគ្រូមួយដែលគាត់គិតថាតើគាត់នៅក្នុងដំណាក់កាលវាតម្លៃទៅលើវាស់វែងលើការសិក្សារបស់សិស្សហ្នឹងលើអីគេលើលក្ខណៈអីគេហើយចូលចំណុចមួយទៀតគឺភាពបន្ស៊ីគ្នារវាងយុទ្ធសាស្ត្រវាតម្លៃនិងលទ្ធផលសិក្សាហ្នឹងគឺកំណត់គោលដៅរបស់យើងរបស់គ្រូចា៎អញ្ចឹងយើងត្រូវគ្រូខ្លួនឯងត្រូវកំណត់គោលដៅថាគោលដៅដែលយើងមានសម្រាប់សិស្សក្នុងការសិក្សារបស់ពួកគេហ្នឹងជាគេយើងចង់ឲ្យគាត់ចេះដល់កម្រិតណាយើងចង់ឲ្យគាត់យកចំណេះដឹងហ្នឹងទៅធ្វើអីបានខ្លះយើងបន្តគាត់សម្រាប់ជាធនធាននៅក្នុងសង្គមឬក៏បណ្ដោះគាត់ទៅជាមនុស្សរបៀបណាគឺសិតតែមានគោលដៅមួយហើយមួយទៀតតើសិស្សត្រូវទទួលបានលទ្ធផលក្នុងវគ្គសិក្សានេះដោយរបៀបណាអញ្ចឹងមានន័យថាតើយើងគួរតែគិតអំពីលទ្ធផលក្នុងវគ្គសិក្សានេះតើ
sao từ tụ ban bằng mặt phía rồi bị dơ từ hay snu đi dơ thở cho số khu này tiết tá dơ tao thôi đừng đích đồng môi mình banh tam của rồi lên chấm này đang ở bỏ sợ chẳng anh ấy vì bên tha đồng bay một banh của chấm này đang chấm này đồng bỏ sợ dân cua thôi đừng đây đồng bay ở quạt miên banh lính nó bay đã quạt thêm chừng buổi giờ hay mới tiết tay dân tao thôi đừng đây đồng bay mình to nó không vẹn xa xa là cái nó bay đã xa ton chạy nhưng ai bị to tao mê riêng xanh tiệt ọt đứa con nó bay đã quạt miên mà tập hiệp to tao mê riêng tiệt hơi mình thuộc ca viên tầm lại mơ thá ok ọt vì mình phê rồi chả ọt không ca ao sao nó bật to tới không vẹn xa to tiền mới tiết cứ dân thời cho số khuôn này thá ta lưu tập hoa xa đồng phân tốc xâm lạnh ban đôi được điểm này xâm lạnh ban đôi được điểm nam mình này thầm mình nên xa xa tôi thua về khác đồng bay xâm lạnh lưu tập hoa này ca xa một quạt có tôi không phân riêng có tôi thua cái cao ban chán áp một vật khuôn ai trong vùng lần cai ăn vùng lần thua lắm hát nông vùng xem xét là chạm mạnh nó không vẹn xa này ta thua được đấy đồng bay xâm lạnh nơi lưu tập hoa này ca xa tặng muối hay mới tiết ta kêu ai bằng cái về xăm srop xăm là bia đồng lại xa được bớt sao ông pi qua tận nạp phim bằng cái giờ đang được bớt sao đại được bên nào ở đây không tay muối nó cứ dân thử bằng cái tay muối đai miên dập bên muối xăm srop ở đây ha không mình máu miên đập lồng hạt nó không đập lồng hạt nó miên màn lồng hạt tôi tiết chứ nó muốn đo làm nạ ca đầy dân ai pansman pe lìa muối xăm sao xăm lại tay muối cứ từ 4 không như từ xanh to cứ nhân thua pre-test mà có sẵn ở có sao bọn thua pre-test năng sẵn mình từ 4 nhân đại lòng hạt nó không pre-test nó đầu tiên thay dân đặt vào mùi lòng hạt hay dân ai quát dạ pe chất sần này tì bên tay có thua 2 môn máu là là màu xăm này tì trong bên tha dân cả lòng hạt năng máu về xăm sau khi ta nâng smart hiệp quát đi trong bật top bị dân thua tay khỏi tiếp dân cao lòng hạt là hột nâng cao lòng hạt là hột can phiệp bạn là hột là hồi tận đóประกาศ ban tay muốiและซ้ำสมัครtập hiệp quạtให้ซ้ำยังเป็นเรียนได้ยกประดาวกอดของการฝึกไต่หนังให้เมื่อที่ท่าตรูกำหนดท่าการอนุวัตนั่งอย่างเด็กไม่ท่าตรูพิจารณาท่าการอนุวัตนั่งจำบัดมีหน่วยคณะให้ตัวสังเกตดังว่าเวลาเดือบนาองค์กรวิทย์ดำเนินของซ้ำดังเราพาศึกษาในดำเนินการศึกษาดอกบัสกำหนดปีละพาลงปงตกหนึ่งกระทำสายเติตัวบันกรุบคลีหายsao dương từ tụi bạn được pha xa đồng phân thực để dân kết tham nâng ai miên vì chất sắp từ bạch sắp hệ đưa còn lại là cao sắp hệ rồi nên vậy để dân biển quạt hay chơi tại đó cho này mới tiết nghiệm vì hiệp chưa thực chất thì chưa thực chất nó mới nên thằng mày thì chưa thực chất nó mới nên thay cứ chụp bộ được miên đưa từ tân này đã ai chưa thực chất bàn đưa còn trâm từ hay mới tiết sẵn lên thầy được hiệp si dòng vặt nhé này cá phơi tay phải sao mà nhưng phơi tay tràn đom không cầm sợ được nhé lại khăn cứ được nhé nhưng thở đồng pi lại khăn bỏ sợได้đồng bay cầm nọt tay nó ở sam sam tay nó lại khăn bỏ sợ nằng hai mươi tiết vậy dòng pi bỏ sân chỉ dân vậy pi ở tí ho pi nè nó không chịu được đài bởi dân phơi tay tràn đom không cầm sợ được nhé lại khăn cứ được nhé giống như tí ho tha nó không mình được mình đẹp nó ở tí tha còn miếng cờ lỗ 30 kg ก็เท่าเลยตีพวกคันสามเราเลยตีปีคันสามเราเลยตีไปคันสามเป็นใต้จำน้ำคือยืงทะลังนกนงอยากไปมวยได้นกนงอยากไปมวยได้ซ้ำได้เวียไปกี่គ្នាអត់ឆ្ងាយគ្នាពេកទេអញ្ចឹងនกนงហ្នឹងបើសិនជាតងន់គាត់ស្ថិរភាពអញ្ចឹងមានថាតងន់គាត់ជឿជាក់បានថានៅត្រឹមនឹងត្រៃមានថាវា make sense ហើយលើពីនឹងទៀតឧទាហរណ៍ថានៅក្នុងអាចំណុចភាពជឿជាក់នឹងដែរយើងត្រូវមានចំណុចចោតសួរដែរចោតសួរដូចចំណុចមុនដែរថាតើយើងអាចវាស់ភាពជឿជាក់នៃការនៃតេស្តរបស់យើងយ៉ាងដូចម្ដេចទីមួយគឺឲ្យសិស្សធ្វើតេស្តដដែលលើសពី2ដងដើម្បីយើងប្រកបវិជ្ជាថាតេស្តហ្នឹងគឺប្រកបពិតជា fit ពិតជាស័ក្តិសមទៅនឹងសមត្ថភាពសិស្សនៅក្នុងថ្នាក់ហ្នឹងមែនហើយទី2គឺគេនៃតំណែងតំណងរឿងតេស្តលើកទី1និងលើកទី2ថាតែលើកទី1ក៏ធ្វើបានប្រមាណ%តែលើកទី2ធ្វើបានប្រមាណ%បើសិនជាការធ្វើតេស្តរបស់គាត់កើនឡើងឬក៏ផាក់គ្នាមានថាតេស្តហ្នឹងគឺអាចជឿទុកចិត្តបានហើយមួយទៀតនិយាយត្រូវសួរខ្លួនឯងថាតើធ្វើដើម្បីឲ្យតេស្តរបស់យើងកាន់តែមានភាពជឿជាក់អញ្ចឹងដើម្បីធ្វើឲ្យតេស្តហ្នឹងដើម្បីធ្វើឲ្យតេស្តប្រឡងមួយកាន់តែមានភាពជឿជាក់គ្រូក៏បីត្រូវបង្កើតសំណួរដែលមានលក្ខណៈចម្រុះមានន័យថាម៉េចលក្ខណៈចម្រុះទីក្នុងមួយតេស្តហ្នឹងមានទាំងសំណួរជ្រើសរើសមានទាំងសំណួរពេញចន្លោះគូបគងហើយឆ្លើយសំណួរបើក
đồng bay control đâu con năng này cả vật tay chắc đôi ban vậy bị khạc đám chắc nông ca thua té miên ở lồng đạp pi xuống mà bà bạn từ hay một tiết cứ pra sầm nọ xăm sọp tăng nòng pe về mẹ tha dương thử đăng tha dương đạp bên nông sầm đua nó không tay một nắng cáo xả xong nòng pe về để dương ai còn có thua mặt phiêu có thua toàn dương ở lại vô tam sập cái hay dương ở lại vô tam sờ đặc sao pe đài cứ vô tại tam sờ lại đài mình chồng từ tôi tới dương biển sơ dương có chuyện đang mặt phiêu bỏ sờ dương cái thang sau mình nè nó cũng được sống xong nè nó cũng một cái xong nè nó cũng được sòng đối với cái dân ai lấy lộ máu ha dân cua tài anh nó phiêu về sao mà khủ đại ha ta dân anh cua tài pra sừng đùa bất nị nó không dẹp bên màn nó bay ở sau cục kia nó quạt đánh toàn bèo lía cục kia phê tràn tụi mình ban cục kia có ban pi cao sau cùng bấy tất cả sau cùng một phê rồi này không biết tiết bằng cá đưa ca sừng đùa không vị thi không ca trà sừng đùa tại đôi khi đấy đôi tên nâng ca bằng ca lại cái nào sừng đùa đằng đấy miên sừng đùa tràn tập hết này nó không năng hay sừng đùa bên top đại dân thở xuống luôn đấy nó bay thôi tay nhớ miên phê chưa chạm nó không năng đấy thì mũi ta dân thở xuống luôn này thả ta thôi đây đồng bay ở tay là bay nhớ cái là miên phê chưa chạm cứ thôi vậy na ao lại cho luôn thôi tay miên phê liền được nè chắc sao cho luôn thôi tách nào lấy sao chắc như thôi đồng như thôi giống mấy đồng bay ở sao nó miên phê liền thôi tay được nè là bạn than hạ hai nè bạn than sam sòng chắc nó không thảm mỗi chỉ tôi không thảm mỗi bạn than hạ hai nè hay ở phê liền cứ dân tay ta sẽ được nè đại không nè bài này cho là nó từ tàu chả hết hay mua tiết cư thì nè thay lại cho luôn miên phê xăm cho một đường tayไม่ได้ทำอีกphê xăm cho một đường tay nóไม่ได้ทำเยอะแต่จำนวนลงแต่นั้นคือเยอะทลบเปลี่ยนกว่าให้ถ้าจำนวนหนึ่งระเบียบไม่ยังเป็นโยนกว่าmìnhเป็นตรมใจmà đó mìnhเป็นตรมใจปีđó เป็นโยนใบดองlà lời anh nói chấm bún nhóm nhưngเป็นโยนsai nó chấm nói nằngใบดองlà lời tụi bây chỉ quạt cho hai cái đáo tụi bây chỉ quạt mình toàn chết cứ lẽ khán cứใบดองlà lời chứ nó không nó đầu tiên tha không mua chấm nói nhưng bắt đầu đầu tiên họ quạt khó khăn đầu tiên tha sơ A nhưng bắt đầu lồng hạt và phết A quát sơ B nhưng bắt đầu lồng hạt và phết B ở quát chỉ riêng nó mau đại dương ở trong mau sơ xa mau nó cứ nhâm tay được phần chắc đồng bay ở quát miếng phép sầm chứ mùi nâng ca thua lồng hạt lâu nhưng mà tiếng tha bị sa khai mùi cho bị sa khai mùi chắc chỉ thôi mà đá dương mình miếng ca và lỏng sơ xây tam đàn ca bà lòng sẽ xây tam xong tôi cũng ca bà lòng sẽ xây tam an chắc nó bây là miếng ca bà lòng sẽ xây tam an nó sao xóm xẻ vậy sao không phải nhóm xóm xẻ vậy ủi không mê riêng thì mùi đứa có sùng đồ chùm lại đại có thử trai không chùm nội mê riêng đại có riêng đó nhóm tay tại hao ở có tờ xe tam an chỉ riêng rồi ngày chắc nó bây đại dân tại đó mong bà lòng nó cứ qua miếng phép sáng này chi huyên mình ở các mình thôi ca phê phê khai hay mùi thiết cứ quạt xăm có squal tua xó có squal sạ ban ba lót nông bị ban ba lót ha có bị đấy thở xe bám nhẹ coi ở nhung thì hai biết mùi coi là dán mất coi thở xe bám nhẹ coi là dán mất coi thở của con bám nhẹ thở có xăm nông bị nó có xăm nông tay nó chẳng thua ỏi ca bà lòng một quát đưa có ca tay bao giờ nó chai to tao nông vật thổ bùm đó là mê riêng đại dân ban bền quạt hayแต่ตรงนังประเทศเราเป็นนังเตี้ยแต่ตรงนังสุภาพเพียบน้องกาทีนี้เป็นสายตะเพียบน้องกาวิดำหลายซาคือจำเป็นนักเถอตำเนียนสุภาพเพียบน้องนังมองให้จะตัวเต้าสุภาพเพียบให้นังเพียบเจ๊คือวิริเล็กเนี่ยเมียนเพียบเจ๊บันเมียนสุภาพเพียบเมียนสุภาพเพียบบันเมียนเพียบเจ๊คือวิแต่ตรงในตัววันต่อหมอกให้แต่ตรงตัวนังสุภาพเพียบน้องพองได้โอเดียแทมบางสิ่งที่ยังเป็นโยนเปียในสุภาพเพียบนั่งแต่ดองสุภาพเพียบไม่ในแท้พิเวมีนอานุเพียบอานุวัตตามพลฉบับอย่างตรงคือยังมีแท้แต่คนแต่งนับไปเลยกาปิดหรือก่อไฮพอลได้แต่ตัวยกมันใจยังไปเลิศคอนโทรลในวัตถุน้องในเมเรียนได้ยังบ้านเปลี่ยนกอดเหมามีแท้ยังไปแต่เลยกาปิดนั่งเพียบจัดได้ไฮพอลได้ยังไอแต่ตัวยกมันhay là vì ní tiếtสำหรับการใช้เชี่ยวหนังเต้ไม่เพียบเข้าขณีกับจักบ่าแต่ให้เราไปนังติดโจแต่ได้เต้ไม่สปอยล์เพียบน้องเพียบจะเจ็บปลุกวิวว่าไปหนึ่งไว้ได้สักบ้านดีนอนสลายแต่จุดตื้อตื้อแล้วnhưng màตีห้าแท้ตีnhưng màตีห้าแท้ยังเปลี่ยนเมรินกวาดนึเมรินหนังจนได้ลมฮัดระเบียบหนังแค่เอาใส่ระเบียบหนังจังเราไปได้ยังจัง
ការធ្វើតេស្តវាតម្លៃសមត្ថភាពគាត់យើងគួរណាស់តែចេញប្រភេទតេស្តណាដែលវាស្មើគ្នាស្មើសមត្ថភាពគ្នាដែលយើងបានបង្រៀនគាត់ព្រោះអីធ្វើមិនឲ្យវាមានភាពជាក់ស្ដែងឲ្យមានភាពភ្ជាប់គ្នារវាងអ្វីដែលយើងបានបង្រៀនគាត់ហើយនឹងអ្វីដែលយើងចេញធ្វើតេស្តមកឲ្យវាដូចគ្នាវាប្រហាក់ប្រហែលគ្នាវាទទួលយកបានវាជាការពិតមួយដែលវាកើតឡើងអញ្ចឹងធម្មតាដែលយើងរៀនទាំងការប្រឡងក៏វាអត់ខុសគ្នាពីអ្វីដែលយើងរៀនដែរអញ្ចឹងតែអាហ្នឹងគឺចង់និយាយបានន័យថាអញ្ចឹងវាផ្អែកលើការពិតហើយចូលចំណុចមួយទៀតតើតើនឹងសុពលភាពនៃតេស្តនឹងតរ៉ែលគឺអាស្រ័យលើការប្រឡងដែលឆ្លើយតបទៅនឹងវត្ថុបំណងនៃមេរៀនដែលបានបង្រៀនតែជាទូទៅមេរៀនគឺមេរៀនមួយយើងបរៀនតែតែមានវត្ថុបំណងនៅក្នុងហ្នឹងឯថាមេរៀនហ្នឹងក៏យើងចង់ឲ្យសិស្សចែកគេចង់ឲ្យសិស្សអនុវត្តចង់ឲ្យសិស្សយកអាចំណេះដឹងដែលបានរៀនហ្នឹងទៅអផ្លាយនៅកន្លែងណាខ្លះចង់ឲ្យគាត់ចេះនៅប្រព័ន្ធវិធីគេចង់ឲ្យគាត់ចេះអីគេបង្កើនចំណេះដឹងរបស់គាត់មួយកម្រិតទៀតនៅពេលដែលគាត់បានរៀនជាមួយយើងហើយនៅក្នុងហ្នឹងមានទំនាក់ទំនងនៃធាតុ3ដែលមាន connection គ្នានៅក្នុងសុពលភាព validity ហ្នឹងគឺមានវត្ថុបំណងការវិតម្លៃនិងការបរៀនហើយចំពោះសុក្រិតភាពផងដែរចូលចំណុចមួយទៀតដែលយើងនិយាយពីសុក្រិតភាពដូចគ្នាដែរប្រសិទ្ធភាពក្នុងការវិតម្លៃសិស្សចាំបាច់ណាស់គឺត្រូវមានប្រសិទ្ធភាពនៅក្នុងនឹងហ្មង fitness ហ្មងមានថាយើងដាក់បន្ទុកឲ្យសិស្សគឺយើងអត់ប្រកាន់ទៅលើបពពួកឬក៏ possible ឬក៏វត្ថុរបស់សិស្សមួយគឺយើងឲ្យសិស្សមួយគ្នាស្មើភាពគ្នាចំពោះសិស្សមួយហើយមួយទៀតគឺឱកាសដើម្បីរៀនសូត្រមានថាគ្រប់សិស្សទាំងអស់គឺគាត់មានពេលវេលាធនធានគ្រប់គ្រាន់និងវិធីសាស្ត្រសម្រាប់គ្រូផងដែរវិធីសាស្ត្របង្រៀនដែលសមស្របសម្រាប់សិស្សចា៎ហើយមួយទៀតជីវៀងការលំអៀងនឹងដូចនឹងចង់សម្ដៅលើថាគឺយើងត្រូវអត់មានលំអៀងទៅសិស្សខាងណាទេគឺយើងត្រូវឲ្យគាត់ស្មើភាពគ្នាក្នុងការកែលម្អกระดาษកិច្ចការរបស់គាត់กระดาษតេរបស់គាត់និង assessment របស់គាត់នឹងដើម្បីឲ្យការវិនិច្ឆ័យរបស់យើងទទួលបានប្រសិទ្ធភាពមួយយ៉ាងពិតប្រាកដមែនហើយនឹងជួយគ្រប់គ្រងសិស្សដែលមានតម្រូវការពិសេសឧទាហរណ៍សិស្សខ្សោយនៅពេលដែលយើងបន្ទាប់ពីយើងវាតម្លៃហើយយើងនឹងប្រកាសជាដឹងហើយថាសិស្សណាខ្សោយសិស្សណាពូកែអញ្ចឹងនៅពេលដែលសិស្សខ្សោយគឺគាត់ចាំបាច់ណាត្រូវតែមានតម្រូវការពិសេសពីយើងត្រូវតែជួយគាត់ជាងគេហ្មងហើយតើតើនៅចំណុចមួយទៀតដែលនិយាយអំពីផលវិជ្ជមានផលវិបាកវិជ្ជមានអញ្ចឹងនៅក្នុងការវិតម្លៃការសិក្សាហ្នឹងក៏មានផលវិបាកដែរប៉ុន្តែផលវិបាកហ្នឹងមិនមែនជាផលវិបាកដែលវិជ្ជមានទេគឺជាផលវិបាកដែលវិជ្ជមានហ្នឹងមានន័យថាម៉េចផលវិបាកដែលវិជ្ជមានហ្នឹងមានន័យថាចាស់ឥទ្ធិពលវិជ្ជមានទៅមជ្ឈដ្ឋាន3ទី1គ្រូបរៀនទី2សិស្សទី3និងការបង្រៀនរបស់គ្រូអញ្ចឹងចំពោះគ្រូផ្ទាល់ផលវិបាកវិជ្ជមានហ្នឹងបែបម៉េចចំពោះគ្រូផ្ទាល់ផលវិបាកវិជ្ជមានហ្នឹងគឺជាការវិតម្លៃទាមទារឲ្យចងចាំនៅការពិតអញ្ចឹងចាំបាច់ត្រូវតែចាំនៅការពិតដើម្បីវិតម្លៃសិស្សកុំឲ្យសិស្សជន់កាយវាលក្ខណៈអញ្ចឹងចាហើយមួយទៀតគឺទាមទារឲ្យនៅហេតុផលច្បាស់លាស់ឧទាហរណ៍ថាចម្លើយមួយហ្នឹងត្រូវធ្វើចេញជាយើងមានហេតុផលច្បាស់លាស់ប្រាប់គាត់ដើម្បីកុំឲ្យគាត់មានចម្ងល់ហើយនឹងឲ្យគាត់ឈឺជាក់ទៅលើតេស្តរបស់យើងថាប្រកាសជាពិតជាមានសុពលភាពដល់ត្រឹមត្រូវប្រកាសទេចូលទៅដល់ដំណាក់កាលផលវិបាកវិជ្ជមានរបស់សិស្សម្ដងផលវិបាកវិជ្ជមានរបស់សិស្សតកតងទៅនឹងចំពោះសំណួរពហុជ្រើសរើសមានន័យថាសិស្សចងចាំព័ត៌មានសិស្សចាំបាច់ត្រូវតែចងចាំព័ត៌មានមកមិនអាចជ្រើសរើសធ្វើសំណួរនឹងត្រូវភាគច្រើននោះមានថាឲ្យគាត់មានការចងចាំល្អទី2គឺតែងសេចក្តីឬចម្លើយសរសេរបែបវែងអញ្ចឹងសិស្សចាំមុននឹងសិស្សដើម្បីធ្វើចំណុចតេស្តនៅអាសំណួរតែងសេចក្តីឬក៏សរសេរបែបវែងហ្នឹងសិស្សចាំបាច់ត្រូវអានព័ត៌មានឲ្យច្រើនអានរឿងឲ្យច្រើនដើម្បីឲ្យគាត់ដឹងនៅព័ត៌មានទូលំទូលាយតំណែងនឹងបណ្ដុំនៃការអភិវឌ្ឍការឡើងរបស់សិស្សស្គាល់ព័ត៌មានឡើងវិញនៅពេលដែលគាត់សិក្សាហ្នឹងមានថាremind មកគាត់អានច្រើនគាត់ស្គាល់ច្រើនអញ្ចឹងធ្វើឲ្យការតែងសេចក្តីឬសរសេរបែបវែងរបស់គាត់ហ្នឹងបានល្អផងដែរហើយនឹងការដោះស្រាយបញ្ហាជំរុញទឹកចិត្តសិស្សឲ្យគិតនិងអនុវត្តនៅអ្វីដែលគេបានរៀនអញ្ចឹងឲ្យគាត់ដាក់តំណសាររបស់គាត់ថាគាត់ចង់បានគាត់ធ្វើបែបម៉េចក្នុងការដោះស្រាយអញ្ចឹងឲ្យគាត់ចេះគិតហើយលើពីនេះទៀតចូលទៅដល់ការអនុវត្តនិងប្រសិទ្ធភាពម្ដងការអនុវត្តនិងប្រសិទ្ធភាពចំណុចមួយនេះផងដែរគឺ
dương thử đâm phong đai thảm đâm bay ăn ở vật hay nâng thua ai ca vì vậy bởi dương mình sẽ tiếp thì mối cứ cru từ score về thế xác thì pi cứ thở mấy bay liệu xong sau tân nâng ở cả thuật tại bởi dương nó ở xong khi ở vi sinh xong lại thì bây giờ small smile trong cái ăn ở vật ca bờ ló thì 4 គឺភាគមួយស្រួលក្នុងការដាក់បន្ទុកទី 5 គឺភាគមួយស្រួលក្នុងការផ្សាយវិផាត់ទី 6 នឹងការចំណេញលើការប្រឡងចំពោះចំណុចគ្រូស្គាល់វិធីសាស្ត្រគ្រូស្គាល់វិធីសាស្ត្រមានន័យថាម៉េចគ្រូរៀនត្រូវយល់ដឹងច្បាស់អំពីវិធីសាស្ត្រវិតម្លៃដែលគ្រូជ្រើសរើសនិងប្រើប្រាស់ខ្លួនឯងអញ្ចឹងគាត់មិនចេះតែជ្រើសរើសមកទេជ្រើសរើសវិធីសាស្ត្រណាដែលវាតម្លៃគាត់ត្រូវតែយល់ច្បាស់ពីវិធីសាស្ត្រហ្នឹងដែរថាបែបម៉េចហើយមួយទៀតគឺត្រូវដឹងពីចំណុចខ្លាំងនិងដែនកំណត់ត្រូវដឹងពីចំណុចខ្លាំងនិងដែនកំណត់ដែរជៀសវាងបញ្ហាក្នុងការឆ្លើយចម្លើយសិស្សឲ្យសិស្សទៅអត់ត្រឹមត្រូវអញ្ចឹងគាត់ចាំបាច់ត្រូវមានចំណុចខ្លាំងមានចំណុចដឹងខ្ពស់មុននឹងគាត់ដាក់តេស្តនៅក្នុងហ្នឹងគាត់ចាំបាច់ត្រូវដឹងចម្លើយហើយឲ្យប្រកបវិជ្ជាខ្លួនឯងផងដែរហើយមួយទៀតប្រើវិធីសាស្ត្រវិតម្លៃដែលមិនយល់ច្បាស់ធ្វើឲ្យខាត់ពេលនិងធនធានហើយនឹងសិស្សជន់កែងផងដែរហើយមួយទៀតអាចមានការតវ៉ាពីសិស្សផងដែរបើសិនជាយើងអត់ច្បាស់នៅក្នុងការធ្វើតេស្តហ្នឹងអញ្ចឹងមុននឹងយើងដាក់តេស្តឲ្យសិស្សធ្វើគឺយើងចាំបាច់ត្រូវ clear ខ្លួនឯងត្រូវmake clear ខ្លួនឯងត្រូវច្បាស់ខ្លួនឯងផងដែរថាយើងគួរតែបញ្យល់គាត់បែបម៉េចដើម្បីឲ្យគាត់យល់ក្នុងការដែលសិស្សធ្វើខុសអញ្ចឹងជៀសវាងក្នុងការសិស្សតវ៉ាបន្ទុកឬក៏សិស្សមិនអាចទទួលយកនៅចម្លើយដែលយើងប្រាប់គាត់បានហើយភាពស្មុគស្មាញបញ្យល់នៅចំណុចភាពស្មុគស្មាញក្នុងការប្រឡងអញ្ចឹងភាពស្មុគស្មាញក្នុងការប្រឡងនោះមានន័យថាជាការណែនាំនិងនីតិវិធីសម្រាប់អនុវត្តការវិតម្លៃត្រូវតែច្បាស់លាស់និងងាយស្រួលយល់មានថាយើងប្រឡងអញ្ចឹងមុននឹងយើងប្រឡងធ្វើគេយើងត្រូវមានសេចក្តីណែនាំប្រាប់គាត់ហើយបន្ទាប់ពីប្រឡងហើយយើងទទួលបានបន្ទុកបែបម៉េចសិស្សប្រភេទចេះបើសិនជាគាត់ទទួលបានបន្ទុកមួយដែលមិនជាប់តែយើងត្រូវធ្វើបែបម៉េចដាក់គាត់តែគាត់ត្រូវទទួលបាននេះគេចឹងហើយមួយទៀតភាពងាយស្រួលក្នុងការដាក់បន្ទុកមានថាវាជាងាយស្រួលវាសំដៅទៅលើរបៀបសាមញ្ញឬលំបាកក្នុងការវាតម្លៃផ្ដល់បន្ទុកការឆ្លើយតបរបស់សិស្សក្នុងការវាតម្លៃណាមួយហើយតកតងទៅនឹងការចំណាយជាធម្មតាការចំណាយអត់ទៅជាបញ្ហាចម្បងទេសម្រាប់ការវាតម្លៃក្នុងថ្នាក់រៀននោះប៉ុន្តែបើសិនជាយើងចែកខុសវាក៏ខាតតាមនឹងដែរអញ្ចឹងមុននឹងធ្វើគឺយើងត្រូវ critical thinking សិនថាយើងចំណាយលើវាចំណាយលើអីដែលត្រឹមត្រូវហើយជំនិយាយអំពីបញ្ហាប្រឈមក្នុងដំណើរការនៃការធ្វើតេស្តបញ្ហាប្រឈមក្នុងដំណើរការនៃការធ្វើតេស្តហ្នឹងក្នុងប្រឡងហ្នឹងឧទាហរណ៍ថាមុនពេលចាប់ផ្ដើមប្រឡងណែនាំអំពីដំណើរការនៃការប្រឡងនិងគោលបំណងឲ្យច្បាស់ឲ្យបានច្បាស់លាស់បន្សាំឧស្សាហ៍ឲ្យគាត់ធ្វើតេស្តជាប្រចាំនៅលើកទឹកចិត្តហើយមួយទៀតប្រាប់គាត់ថាការប្រឡងគ្រាន់តែជាការវាតម្លៃមិនមែនជាការស៊ីសាច់ខុសឈាមមិនមែនជាការឈ្នះចាញ់គ្នាក្នុងសមរភូមិនៃការរៀនទេអញ្ចឹងធ្វើម៉េចឲ្យ EQ និង EQ និង IQ របស់សិស្ស equal គ្នាកុំផ្ដល់ផ្នត់កំណត់ឲ្យគាត់ថារៀនដើម្បីតែលេខប្រឡងត្រូវតែបានលេខល្អប្រឡងត្រូវតែឈ្នះគេអញ្ចឹងឲ្យគាត់មានកំណត់មួយថាការប្រឡងគឺគ្រាន់តែជាការវាតម្លៃនៅសមត្ថភាពចំណេះដឹងគាត់មួយឯងមិនមែនបានន័យថាការប្រឡងហ្នឹងគឺជាអ្នកកំណត់គោលដៅក្នុងជីវិតរបស់គាត់ហ្មងវាគ្រាន់តែជាការវាតម្លៃបើសិនជាគាត់ខ្សោយគាត់ត្រូវការបំពេញចំណុចខ្សោយរបស់គាត់ហ្នឹងគាត់ត្រូវការប្រឹងថែមអញ្ចឹងវាតម្លៃឲ្យគាត់ដឹងខ្លួនឯងសមត្ថភាពខ្លួនឯងថាគាត់នៅកម្រិតណាគាត់ត្រូវការអភិវឌ្ឍថែមគាត់ត្រូវការជំនួយថែមឬក៏អត់ក្នុងហ្នឹងគឺសំខាន់មែនទេក្នុងការលើកទឹកចិត្តក្មេងៗហើយចំពោះបន្ទប់ប្រឡងជាទូទៅតែងតែមានស្តង់ដារគ្មានសម្លេងរំខានហើយប្រាប់ម៉ោងនៅតាមដំណាក់កាលមួយហើយស្ងៀមស្ងាត់ហើយឲ្យគាត់សម្រួលអារម្មណ៍ផងដែរអញ្ចឹងចំពោះការសង្ខេបមេរៀនក្នុងចំពោះការសង្ខេបមេរៀនថ្ងៃហ្នឹងគឺអស់ហើយលោកគ្រូចំណុចសំខាន់ដែលចំណុចសំខាន់វត្ថុបំណងនៅក្នុងមេរៀនហ្នឹងគឺចង់ឲ្យយើងដឹងពីវិធីសាស្ត្រវិតម្លៃសម្រាប់ការសិក្សាដែលក្នុងហ្នឹងមានសុពលភាពភាពជឿជាក់ភាពលំបាកបែបវិជ្ជមានសុក្រិតភាពនិងស្តង់ដារសម្រាប់ការវាតម្លៃឲ្យបានត្រឹមត្រូវហើយមួយទៀតទម្លាប់វាតម្លៃសិក្សារបស់សិស្សប្រកបដោយគុណភាពនិងប្រសិទ្ធភាពផងដែរតើអានោះគឺជាចំណុចសំខាន់និងវត្ថុបំណងនៅក្នុងមេរៀនទី4នេះផងដែរអញ្ចឹងអរគុណច្រើនលោកគ្រូសម្រាប់
ការទស្សនាវីដេអូខ្ញុំដល់ចប់បើសិនជាមានកំហុសខុសឆ្គងត្រង់ណាបង្កប់ដោយសំរុំក៏សូមលោកគ្រូអភ័យទោសនិងជួយកែលម្អនឹងខ្ញុំនៅពេលដែលជួបលោកគ្រូផ្ទាល់ក្នុងម៉ោងសិក្សាផងដែរអរគុណច្រើនលោកគ្រូសូមជម្រាបលោកគ្រូ